កជនអធិស្ឋានមិញក៏ជម្រាបជូនខោបន្តិចមិញនេះនិយាយត្រូវទៅហើយក៏មិនតែឃើញលេខ5គេថាជាប់មាត់ទៅសម្រាប់តែបៃតងអ៊ីស៊ីតាន់នឹងមានទឹកប្រាក់នៅក្នុងឱកាសថ្មីមានភ្លាមជាមួយនឹងតែបៃតងអ៊ីស៊ីតាន់ជារង្វាន់លុយសុទ្ធ50លានរៀលហើយនោះ50លានរៀលលោកសាវុធមិនមែន5លានរៀលទេគឺ50លានរៀលសូមអធិស្ឋានមិញនេះថាខោមួយម៉ាត់ទៅបាទ50លានបាទមិញនេះគេថាលះជាប់មាត់ទៅពេកអញ្ចឹង50លានរៀលនៅក្នុងគម្របដបតែបៃតងអ៊ីស៊ីតាន់20រង្វាន់50លានរៀលនៅសល់17រង្វាន់ទៀតមានន័យថាអ្នកស្វាយអ្នកតកែវនិងអ្នកកំពង់ស្ពឺជាអ្នកបាន50លានរៀល2រូបទៅហើយបាទគឺគាត់ជាអ្នកមិន10លានទៀតគឺ100លានបាទ50លានរៀលគឺថា2រង្វាន់ទៅហើយបាទ100លានសពរឹបទៅហើយបាទហ្នឹងនេះមានន័យថា50លានរៀលរង្វាន់ទី1រង្វាន់ទី2 50លានរៀលអ្នកកំពង់ស្ពឺតកែវបានឈ្នះហើយនៅសល់18រង្វាន់សម្រាប់ទឹកប្រាក់50លានរៀលបន្ថែមទៀតនៅក្នុងគម្របដបតែបៃតងអ៊ីស៊ីតាន់រីឯម៉ូតូវិញគឺថាមួយគ្រឿងក៏បានឈ្នះដែរសម្រាប់អ្នកខាត់តកែវអញ្ចឹងនៅសល់ម៉ូតូ19គ្រឿងទៀតរីឯ iPhone 7 20គ្រឿងអស់មួយគ្រឿងទៅហើយលោកស្រាវុធបានទៅលើអ្នកខេត្តស្វាយរៀងអញ្ចឹងនៅសល់19គ្រឿងទៀតទូរស័ព្ទ iPhone 7 ពីតែបៃតងអ៊ីស៊ីតាន់អ្វីដែលយើងចាប់អារម្មណ៍គឺថាទឹកប្រាក់50លានរៀលលោកស្រាវុធ50លានរៀល2រង្វាន់គឺថាអស់100លានហើយ100លានទៅហើយសម្រាប់អ្នកតកែវនិងអ្នកកំពង់ស្ពឺក៏អបអរសាទរអ្នកតកែវកំពង់ស្ពឺបើគម្របឈ្នះពីតែបៃតងអ៊ីស៊ីតាន់2អ្នកទៅហើយអ្នកកំពង់ស្ពឺនិងអ្នកខេត្តតកែវបាទមិនដឹងថាមានអារម្មណ៍យ៉ាងម៉េចទេពេលគាត់បើកបាន50លានរៀលលោកស្រាវុធមិនដឹងថាសប្បាយហូបកាជាប៉ុណ្ណាទេ50លានរៀលបើចិត្តទៅ10000ច្រើនណាស់យើងបូកជាលុយដុល្លារចែកជាលុយដុល្លារណាគិតខ្លួនឯងហ្នឹងអញ្ចឹងជាមោទនភាពណាអញ្ចឹងមិនថាពាក្យមួយរបស់តែបៃតងអ៊ីស៊ីតាន់គេថាគម្របអ៊ីស៊ីតាន់ផ្លាស់ប្ដូរជីវិតរបស់អ្នក50លានរៀលមកធម្មតាលោកស្រាវុធអាចផ្លាស់ប្ដូរបានមែនណាឥឡូវនេះទស្សនាគូប្រកួតអន្តរជាតិទឹកទី1គូទី1បាទតាមការដូចតទៅហើយចៃគ្រាកីឡាករប្រកួតក្រហមកីឡាករបង្គោលខៀវគឺកីឡាករមួយថៃបាទគឺ Diesel មួយថៃដៃចន្ទ្រាខៅធ្លាយ3ជើងចន្ទ្រាអូចំកន្លែងដែលខាមចំកន្លែងដែលហាមអភ័យទោចុកណាលោកគ្រូមកជួយសេរីកងតិចមកយ៉ាងម៉េចទៅហើយចំប្រដាប់ការពារបាទអញ្ញាកដាគួរមួយសិនតែយ៉ាងណាក៏យើងមិនភ្លេចថាតែបៃតងអ៊ីស៊ីតាន់នេះវាផ្សំពីអ្វីបាននិយមនឹងលក់ដាច់ម្លេះផ្សំពីស្លឹកតែពិតនិងក្រូចឆ្មាទឹកខ្មុំចាប់ទឹកទី1ធ្វើទប់ស្កាត់ជំងឺលើឈាមជំងឺមហារីកហើយកាត់បន្ថយជាតិខ្លាញ់ក្នុងខ្លួនround 2ទឹកទី2 round 2អ្វីដែលយើងចង់ជម្រាបជូនហើយជម្រាបជូនទៀតថាតែបៃតងអ៊ីស៊ីតាន់ឈ្ងុយឆ្ងាញ់ត្រជាក់ចិត្តងាយស្រួលរកនិងងាយស្រួលចំណាំទេនៅគ្រប់ទូទាំងប្រទេសជាតិកម្ពុជាកន្លែងលក់ភេសជ្ជៈរមាក់កន្លែងធំតកSupermarket Mini-Martគ្រប់ទីកន្លែងទាំងអស់គឺមានលេខ1ខ្មែរពណ៌ក្រហមនៅលើគម្របដបកុំភ្លេចពិនិត្យមើលគម្របដបឱកាសនេះដើម្បីឈ្នះរង្វាន់ទឹកប្រាក់50លានរៀលចំនួន18រង្វាន់បន្ថែមទៀតម៉ូទ័រ Honda Dream 2017ចំនួន19គ្រឿងបន្ថែមទៀតហើយទូរស័ព្ទដៃ iPhone 7 19រង្វាន់ថែមទៀតនៅក្នុងគម្របដបតែបៃតងអ៊ីស៊ីតាន់ហើយក៏មានអ្នកឈ្នះរង្វាន់ហើយបាទ50លានរៀល2រង្វាន់បានទៅលើខេត្តតកែវនិងកំពង់ស្ពឺម៉ូតូ Honda Dream បានទៅលើអ្នកតកែវ iPhone 7បានទៅលើអ្នកខេត្តស្វាយរៀងអ៊ីស៊ីតាន់ជួយឆ្ងាញ់ត្រជាក់ចិត្តចាប់ផ្ដើមនៃការប្រកួតច័ន្ទមលៀតអ្នកបដារបស់កម្ពុជាក្រហមបបពិសោធន៍74ដងខៀវសរ៉ាន់សាក់បាទ63ដងឆ្វេងរបស់ច័ន្ទមលៀតសុំកប៉ាស់ស្ទីមស្តុកបោះជើងទៅមួយពុតជើងស្ដាប់របស់ច័ន្ទមលៀបសរ៉ាន់សាក់ក៏បោះជើងមកវិញគាត់ជើងស្ដាប់របស់ច័ន្ទមលៀបនេះរូបភាពនេះមិនមែនមើលតែក្នុងប្រទេសកម្ពុជាទេបងប្អូននៅអានីសមុទ្រនោះក៏ទស្សនាដែរណាជាពិសេសបងប្អូននៅកាណាដាអ្នកនៅកាណាដានោះកំពុងតែចង់បើកសមាគមបណ្ដាលក្បាច់ខ្មែរបុរាណប្រចាំនៅប្រទេសកាណាដាទៀតនោះសូមកោតសរសើរនឹងមោទនភាពណាស្ដាប់ដូចគ្នាបបពិសោធន៍ក្រហមខៀវមិនលើគ្នាប្រមាណទេតែវាយល្អមែនទេសារ៉ាន់សាក់ថយទាត់ជើងរបស់ច័ន្ទមលៀបអ្នកបណ្ដាលខេត្តបាត់ដំបងមូលសីឆ្វេង
ชันมุนเลียบกดเฉลยระบายชันมุนเลียบเนี่ยปัดตะบองปัดตะบองมาโดนจันเอ่ยไอ้ทางระบายชันมุนเลียบลายดิฉันช่วยกดเจอระบายชันมุนเลียบช่วยกูดิสตันกูดิสไนโอ้ยว่าเอาข้าวเป็นแฟนโจระบายชันมุนเลียบช่วยชันมุนเลียบระบายทำไมระบายทำไมอันนี้ก็ได้อันเลี้ยงตัดอันไม่อ่านหมายของซุยมันติดเสาเว้ยอันนี้ก็ได้ดิสับบ้าอันนี้ก็ได้เรียกโกนเกมมาบ้านนะเรียกในจวนมันในประมาณเชิงปอนเนี่ยเรื่องยอดดาบวันออกมิดพาสกับเพียบไอ้ยากับดาเลยเว้ยจังดักมาปอนได้วะสนามจันทบุรีปุ้ยเจอกับจันทบุรีเดียดปวดเจอกับระบอสรันซาคนเดียวกับดาวสนามซอมาวิ่งรังพี่วินิตีจงเทพจากตีปีให้ช่วงชับได้จบตักตีปีน้องมาชุนได้เพชรแก้วใบกำลังลำดับคณะพิภพลูคาราบาวเนี่ยต่อสู้ดออาจาคาราบาวเชลซีและคาราบาวกับปงเวงกับปงแต่ปีนิยมมาพดสำหรับเนี่ยบางบอลเพลย์ชายเนี่ยเล่นกีฬาเนี่ยหัดปราณออกกำลังและหัดไหลได้ชื่อเกียร์พิเศษเกียร์มีวิตามินเบย์ดับปีนังเบย์ประมวยบรรดาเกียร์สบังบานยังชับระหะช่วยบำปอนกำลังจำนวนสมาร์ทได้จำนวนภายในบางบอลประกอบได้สบายเพียบเลี้ยงชิบุยสระเบียบานเทียพองคาราบาวความโตครบมาต่อต่อคิวเชลซีระบอังเลกอสติเคอร์ในเกมกำปองนำไปชนะรางวัลโบโต้ลุยสดในคาราบาวรอบเลียนกำปองคาราบาวเนี่ยต่อสู้ดออาจาอะไรดีตักที่ใบในการประกวดเต็มสีประทาอาญากระดาได้ดังรองการประกวดตัวเซกิจุนก็ไอดาโจระบาสรันซาเนี่ยประดาลมาปีแคสรุนยาดามาปีจังหวัดโซรินจะกุ้งโซรินนี่ไปยังเกี่ยวกับมันง่ายปีก็ไปเชี่ยมาเนี่ยในจอบโปรโมทแคนาดาเมียนใจในดับบอลโอสมัยนั้นฉลองกับพนมที่เตะดาวโซรินเลยว่าแคสรุนดับบอลไทยนี่ก็จะสมบูรณ์เตะดาวดำไรแต่สัตว์ดำไรจรามันเดินว้าเจิงสนามเราจะเลี้ยงออกคู่เองเลิกชื่อกูได้ดูใจไทยช่วยระบาจันมาเลียบก็เจอกระระบาจันมาเลียบไอ้ก็ดันบรรทอครีเอาตามทีจะกุ้งจะกุ้งใช้มาต่อเนี่ยโจเดียดเจสันช่วยโอ้ยตีกันด้วยนี่จะนับกันตรงนี้โดนขี้เดียกระจับเอาตัวจะคุ้งเส้นเดฟสิงห์ทาบไปคนมาตายไปตองอีชิตันเมียนเพลียมเกี่ยวมวยหนึ่งตายไปตองอีชิตันกำเพลงนะกำรบดอบอีสิตันอาจโดยจะเป็นบอลเนี่ยกรอนตะลุกเนี่ยสบายโรคตาใบตองอีสิตันไปกำรบดอบสองสนามโยนบอลตักประ50 เหรียญเรียลในสายนับรำใบรางวัลเตียนโมโตฮังนาดริมในสายนับรำปูรางวัลเตียนเรียตัวสัตว์ไอโฟน7ในสายนับรำปูรางวัลเตียนในกระดองกำรบดอบตาใบตองอีสิตันให้อะไรนี้ก็เป็นเนี่ยเชียได้ประ50 เหรียญเรียลปีรางวัลให้ในตะกายหนึ่งกับปงสปีปีตายไปตองอีชิดันโมโตในคาตะกายไอโฟน7ในคาสไวเรียนจับอาบหากระไก่เกลียบมาบายตักบัวจับตะกระโมงจับตักที่ใบให้เขียวบ่าชมัวบอกเกเวงเวียงอ่านเพลงติ้งจะมาไหนว่ากีฬากรแดนมวยไทยเขียวเจ้งระบอมวยไทยได้ระบอบนเล็บเจ้งระบอไทยได้บนเล็บลุกไปได้ระบอสับไปไม่ได้กันเลยกีฬากรบนเล็บกีฬากรมวยไทยจุดตรงมวยไทยบักเจ้าอะไรอย่างเงี้ยกันแล้วเต็มที่ราคาทำไมบักเจ้าเด็ดไทยระบอมวยไทยไว้เจอกันบนเล็บเจ้าไทยข้าวปีเจ้าระบอกีฬากรมวยไทยเจ้ากันเลยลูกสองเด็ดลูกเจ้าบนเล็บ
ដៃរបស់ពលិបដៃចាប់ជើងមួយថៃទៀតបោកកាច់កកូនមកខាងនេះរុញចូលបាទអូអត់អីទេតបានដៃរបស់ពលិបដៃរបស់ពលិបរកឱកាសមួយល្អដើម្បីញាត់ចូលខាយឆ្វេងស្ដាំមួយថៃសងជើងចាប់ជើងបានបោកពលិបអត់ដួលកំបែកដោយលោកទេពស៊ីវត្ថាចូលទៀតដៃពលិបដៃរបស់មួយថៃទៀតជុងមកចូលបោកលោកអត់អីកំបែកតវត្ថាទាញចេញមកវិញបុកចូលដៃរបស់វ៉ាវលោកចូលមួយថៃខាវបុកពលិបបុកជង្គង់ពលិបឡៃជង្គង់របស់មួយថៃវិញខាវយកខាងនេះបំបែកដោយទេពស៊ីវត្ថាទៀតជើងរបស់មួយថៃដៃខាវគ្រួសេរបស់ពលិបខាវឆ្វេងជង្គង់របស់ពលិបបំបែកទេពស៊ីវត្ថាតែឈូសមួយមុខទៅនៅល្អណាស់ទៅលើមួយថៃមុខឡើងក្រហមដៃរបស់មួយថៃខាវឆ្វេងស្ដាំល្អរបស់គេដល់ជង្គង់ចូលទៀតហើយឆ្វេងស្ដាំចាប់ទឹកទី4គូមិត្តភាពអន្តរជាតិកម្ពុជាជាមួយនឹងថៃទឹកទី5ដែលជាទឹកផ្ដាច់ប្រត់ Final Round ទឹកផ្ដាច់ប្រត់ទឹកទី5ទៅហើយអ្នកបដាល់ច័ន្ទមលៀបមកពីខេត្តបាត់ដំបងមណ្ឌលចិត្តអើយអ្នកបងប្អូនកុំភ្លេចចង់ដឹងព័ត៌មានលម្អិតតើអ្នកណាឈ្នះរង្វាន់ច្រើនសន្តិទប់ពីតែបៃតងអ៊ីស៊ីតាននិងភេសជ្ជៈបើកម្លាំងខារ៉ាបាវអ្នកបាត់ដំបងអាចបើកស្ដាប់ព័ត៌មានលម្អិតបាទជាមួយនឹងស្ថានីយវិទ្យុប្រជាជន92.5 ខេត្តបាត់ដំបងបាទបើកស្ដាប់បានហើយបងប្អូនពិសេសរឿងបញ្ហាចរាចរណ៍នេះបងប្អូននឹងបានលម្អិតតែបើកបបផ្លូវឆ្ងាយគេថាធានាខារ៉ាបាវជួយលោកអ្នកបានហើយឡើងការប្រកួតចូលទៀតចាប់អបរបស់កូនគ្នាយ៉ាងណាស់ហើយបៃដកចាំមលៀបដាក់ចូលជួយចាំមលៀបអេសជួយមួយទៀតហើយក៏ជាយាមចូលគាត់ជើងស្ដាំរបស់ចាំមលៀបគាត់ជើងក្រោយរបស់ចាំមលៀបអូជើងចាប់អបរបស់អ្នកបដាល់ថៃសារិនស័កសារ៉ាន់ស័កចាប់បបាយហើយសូមជម្រាបដែរថាកុំភ្លេចគម្រប់10អ៊ីស៊ីកានអាចផ្លាស់ប្ដូរជីវិតរបស់អ្នកផ្លាស់ប្ដូរជីវិតរបស់លោកអ្នកគ្រាន់តែទិញតែបៃតងអ៊ីស៊ីកានកុំភ្លេចបើកមើលគម្រប់10ឈ្នះរង្វាន់លុយសុទ្ធ50លានរៀល20រង្វាន់ឥឡូវនេះមានអ្នកឈ្នះ2រង្វាន់ហើយនៅខេត្តតាកែវនិងកំពង់ស្ពឺដូច្នេះ50លានរៀលនៅសល់18រង្វាន់ទៀតម៉ូតូ Honda Dream 20គ្រឿងគេថាឈ្នះមួយគ្រឿងទៅហើយអ្នកនៅខេត្តតាកែវឆ្នាំ2017នេះចាអញ្ចឹងនៅសល់19គ្រឿងទៀតទូរស័ព្ទដៃ iPhone 7នៅក្នុងកម្រិត10 Easy Done 20រង្វាន់ឈ្នះ1រង្វាន់ហើយអ្នកខាងស្វាយរៀងនៅសល់19រង្វាន់ទៀតនៅក្នុងកម្រិត10តែបៃតង Easy Done ឈ្មោះឆ្ងាញ់ត្រជាក់ចិត្តផ្សំពីស្លឹកតែពិតនិងក្រូចឆ្មាទឹកខ្មុំចូលរបស់សារ៉ាន់ស័កលៀបគេថតអូគូទីសិនតែមិនជាអ្វីទេសម្រាប់គូនេះបោះជើងមកសានស្ដាប់ដែរដាក់ចូលទៀតដាក់តែឆ្វេងស្ដាប់បោះជើងឆ្វេងនេះទៅមកឌឺទៀតណាដាក់ໄວទៅទីអីដាក់ខ្លាំងឌឺនឹងមកតាហូបមួយប្រាស្ដាប់កុំភ្លេចទេសម្រាប់អ្នកឧបត្ថម្ភរបស់យើងគឺភេសជ្ជៈ3កម្លាំងអ្នកពិភពលោកខារ៉ាបាវឆ្នាំដូរថ្មីផ្កាជូពីបំបត្តិរកស៊ីថ្មីបំបត្តិក្លិនមាត់ធ្វើឲ្យថ្មីរឹងមាំនឹងកើមិនស៊ីចិត្តអស់តើវិនាទីចុងក្រោយហើយជំរឿការអោបនេះកាច់ក្រៀកបានតាណាខ្លះចាប់អោបទៀតក្រៀកកាច់ប្រជុំបំបាយដល់យ៉ាងកដាល
ស្វាគមន៍អ្នកដែលទស្សនាតាម Facebook Page Live របស់ Carabao Cambodia បាទជុំវិញពិភពលោកអាចមើលក្នុងកម្មវិធីបណ្ដាលមិនម៉ែបុរាណគេបរជាតិអន្តរជាតិជិតហើយ ទឹកទី រាល់សក្តាតាមរយៈ Facebook Page Live របស់ Carabao Cambodia ហើយមិនភ្លេចទេជូនរូបភាពនេះទៅកងអង្គរៈរបស់សមាជិកនាយករដ្ឋមន្ត្រីប្រចាំនៅទីប្រាសាទព្រះវិហារកងនគរបាលជាតិកងយុទ្ធពលកាមេរ៉ាភូមិន្ទកងរាជអាវុធហត្ថលើផ្ទៃប្រទេសដែលបំពេញកាតព្វកិច្ចការពារបរណភាពដែនដីនៅតំបន់ទីប្រាសាទព្រះវិហារហើយក៏ជូនទៅបាទកងយុទ្ធពលកាមេរ៉ាភូមិន្ទកងការកំភ្លើងបាទកងកំភ្លើងការពារអាកាសប្រចាំនៅតំបន់សមុទ្ររៀមដែលមានមេបញ្ជាការឧត្តមស្រីនាវីឯកជាសថាជាមេបញ្ជាការប្រចាំនៅក្នុងកងលើការពារអាកាសនៅតំបន់សមុទ្ររៀមដែលកំពុងតែទស្សនាទាំងអស់គ្នាហើយជូនពរសុខភាពល្អដើម្បីគុំការពារបរណភាពដែនដីរបស់យើងអរគុណចា៎នេះខ្ញុំសូមប្រកាសលទ្ធផលជាផ្លូវការជូន ជាលទ្ធផលក្រហមឬក៏ខៀវណោះ បង្គោលក្រហមកីឡាករច័ន្ទបលៀបទទួលជ័យជំនះលើកីឡាករប